មានអ្នកតាមហើយប៉ុន្តែរកលុយអត់ទាន់បានមានអ្នកតាមមក500ឬក៏1000 2000ឬក៏10000មែននេះអ្នកគ្រូប្រាប់អ្នកខ្លះអត់ដឹងអំពីវិធីរកលុយនៅក្នុងអនឡាញទេមានអ្នកតាមប៉ុន្តែអត់ប្រយោជន៍អត់ដឹងថាត្រូវរកលុយបែបម៉េចមែនទេអ្នកគ្រូចង់ប្រាប់អញ្ចឹងបើសិនជាអ្នកមានអ្នកតាមប៉ុន្តែអ្នករកលុយមិនបានទី1គឺអ្នកគ្រូចង់ប្រាប់ថាអាយអ្នកចេះតែធ្វើទីផ្សារដើម្បីធ្វើឲ្យមនុស្សចូលមកប៉ុន្តែអ្នកមិនដឹងថាត្រូវឲ្យមនុស្សដែលមកតាមអ្នកហ្នឹងចាញ់ជាលុយទៅបែបណាបដូរមនុស្សដែលមកតាមអ្នកហ្នឹងឲ្យទៅជាលុយបែបណាដូច្នេះអ្នកគ្រូប្រាប់អ្នកមួយម៉ាត់ឲ្យអ្នកដឹងនៅកន្លែងហ្នឹងតែម្ដងសម្រាប់អ្នកធ្វើអនឡាញទាំងពួងទាំងឡាយបើសិនជាមនុស្សតាមអ្នក100អ្នក200អ្នកប៉ុន្តែអ្នកមិនអាចធ្វើឲ្យពួកគាត់ខ្លាយជាលុយបានទេបដូរអ្នកតាមឲ្យទៅជាលុយបានទេទោះបីជាអ្នកមានមលានអ្នកក៏អ្នកមិនដឹងថាត្រូវឲ្យគាត់ហ្នឹងទៅជាលុយបែបម៉េចដែរបដូរ follower ហ្នឹងឲ្យទៅជាលុយបែបម៉េចដែរអ្នកគ្រូចង់ប្រាប់ណាកុំនៅចាំដល់មលាន2លានអ្នកអីទៅសិក្សាស្វែងយល់អំពីការធ្វើបែបណាឲ្យ follower ហ្នឹងទៅជាលុយហើយទៅពីព្រោះបើសិនជាអ្នកនៅកន្លែងហ្នឹងយូរមែននេះធ្វើបែបហ្នឹងឲ្យមិនបានលុយចេះមានតែអ្នកតាមតែអ្នករើលុយម្បាននោះអ្នកនឹងដួលអូខេនោះអ្នកនឹងដួលនោះអ្នកនឹងត្រឡប់ទៅធ្វើការងារប្រចាំវិញអូខេពីព្រោះកន្លែងហ្នឹងគឺត្រូវការលុយមែនទេអូខេទេដូច្នេះអ្នកគ្រូចង់ប្រាប់អ្នកថាអ្វីអ្នកត្រូវធ្វើគឺអ្នកត្រូវបដូរ follower ឲ្យ follower ឲ្យទៅជាលុយអូខេណាអាហ្នឹងគឺចំណុចទី1តែម្ដងចំណុចទី2មែននេះគឺសារហេតុដែលអ្នកមានអ្នកតាមអត់ទាន់បានលុយអញ្ចឹងអត់រើលុយមិនទាន់បានមែននេះគឺអ្នកមិនកែបញ្ហាឲ្យមនុស្សអ្នកមិនចេះទៅអ្នកអត់ចេះលក់អ្នកអត់ចេះលក់អ្នកអត់ចេះលក់អ្នកមិនចង់កែបញ្ហាឲ្យមនុស្សអាចនិយាយអញ្ចឹងក៏បានដែរពីព្រោះការលក់គឺជាការជួយមនុស្សមែននេះការកែបញ្ហាឲ្យមនុស្សដូច្នេះហើយអ្នកអត់ចេះលក់អ្នកអត់ចេះលក់ខ្លួនឯងអ្នកអត់ដឹងថាយកអាចំណេះរបស់អ្នកហ្នឹងដូរចាញ់ទៅជាលុយបែបណាអ្នកអត់ចេះបែបហ្នឹងអញ្ចឹងហើយនៅពេលអ្នកអត់ចេះបែបហ្នឹងអ្នកអត់ដឹងថាត្រូវរើលុយបានដោយវិធីណាជាក់ស្ដែងនៅក្នុងអនឡាញគឺមានវិធីច្រើនណាស់ដែលអាចឲ្យអ្នកសាងលុយបានសាងលុយម៉ឺនសាងលុយសែនសាងលុយលានបានតែគាត់អ្នកមិនដឹងដូច្នេះចំណុចទី2អ្នកត្រូវធ្វើគឺអ្នកត្រូវតែបដូរអាចំណេះរបស់អ្នកហ្នឹងអាជំនាញរបស់អ្នកនៅក្នុងខ្លួនហ្នឹងឲ្យវាទៅជាលុយឲ្យវាចេញទៅជាលុយនោះអ្នកនឹងរកលុយបានមែននេះអូរ៉ៃព្រោះអីបើសិនជាអ្នកពឹងលុយ Facebook ពឹងលុយ YouTube ក៏បានដែរក៏ប៉ុន្តែគាត់ថាវាបានទីអញ្ចឹងប៉ុន្តែបើចំណេះរបស់អ្នកជំនាញរបស់អ្នកហ្នឹងវាអាចបដូរទៅជាលុយបានបើសិនជាអ្នកដឹងអំពីវិធីធ្វើវាអញ្ចឹងដូច្នេះយកចំណេះរបស់អ្នកហ្នឹងឲ្យបដូរទៅជាលុយណោះអាហ្នឹងគឺមានប៉ុណ្ណឹងអូរ៉ៃចំណុចទី3មែននេះសារហេតុអ្នកមានអ្នកតាមច្រើនប៉ុន្តែអ្នកមិនអាចសាងលុយបានពីក្នុងអនឡាញព្រោះតែអ្នកគិតថាអ្នកស្អប់ការលក់អ្នកមិនចង់លក់អីអញ្ចឹងតែអ្នកគ្រូចង់ប្រាប់អ្នកថាការលក់គឺជាការជួយមនុស្សការកែបញ្ហាឲ្យមនុស្សដែលគាត់យកលុយមកឲ្យអ្នកហ្នឹងអ្នកមិនបានបខំគាត់ទេតែគាត់ហ្នឹងឃើញពីគុណតម្លៃរបស់អ្នកឃើញពីគុណតម្លៃរបស់ចំណេះដឹងរបស់អ្នកគាត់គោរពអ្នកគាត់គោរពពេលវេលារបស់អ្នកគាត់គោរពវិជ្ជារបស់អ្នកដូច្នេះហើយអ្នកដែលគេយកលុយមកឲ្យអ្នកគេចង់រៀនជាមួយអ្នកនៅវិជ្ជាដែលអ្នកចេះហ្នឹងមិនមែនអ្នកโกងគេឬក៏ corrupt ឬក៏អ្នកគេប្រវាញ់គេមិនមែនគ្រាន់តែយកមកដោះដូរលុយវាគ្រាន់តែជាកណ្ដាស់ទេកណ្ដាស់ស្លឹក
ធ្វើវិស្លឹកឈើមែននេះគាត់យកមកដោះដូរទេគាត់យកលុយនឹងមកដោះដូរលើចំណេះដឹងរបស់អ្នកអត់មានអ្នកណាថាខមានអ្នកណាថាត្រូវទេគាត់យកលុយមកឲ្យអ្នកអ្នកចំណាយពេលវេលារបស់អ្នកទៅបរៀនគាត់យកចំណេះរបស់អ្នកទៅបរៀនគាត់ហើយគាត់ក៏បានកែបញ្ហាគាត់បានដូច្នេះហើយអត់មានអ្នកណាទៅខ្សែលើអ្នកណាអត់មានទេប៉ុន្តែខ្ញុំឃើញបងប្អូនខ្មែរយើងគិតថាអ្នកដែលលក់ចំណេះដឹងហ្នឹងគឺជាអ្នកដែលគងអ្នកដែល corrupt មែននេះអ្នកដែលខ្សែលើអត់មានខ្សែលើទេយើងជួយគាត់យើងកែបញ្ហាឲ្យគាត់មែននេះអ្នកដែលមករើអ្នកគ្រូលីនដាចឹងដែរអឺអ្នកគ្រូកែបញ្ហាឲ្យគាត់អូខេអ្នកគ្រូចំណាយពេលអ្នកគ្រូចំណាយចំណេះដឹងរបស់អ្នកគ្រូទាំងអស់ទៅឲ្យគាត់មែននេះហើយគាត់ក៏ឲ្យលុយត្រឡប់មកវិញព្រោះអីពីព្រោះគាត់តែគាត់តបស្នងនៅអ្វីដែលអ្នកគ្រូលីនដាផ្ដល់ឲ្យគាត់អាហ្នឹងវាក៏អាហ្នឹងគឺបែបមិនយើងគ្រាន់ដោះដូរគ្នាអ្នកគ្រូមានចំណេះដឹងអ្នកគ្រូដោះដូរចំណេះដឹងតែគាត់មានលុយគាត់យកលុយមកដោះដូរអ្នកគ្រូដូច្នេះហើយអត់មានអ្នកណាទៅបោកអ្នកណាអត់មានអ្នកណាទៅកុហកអ្នកណាទេគុំគិតថាការលក់វាជារឿងអាក្រក់អត់មែនទេការលក់គ្រាន់តែយើងយកកដាស់អូខេយកកដាស់ហើយមកដោះដូរចំណេះដឹងដោះដូរពេលវេលាតែប៉ុណ្្នឹងឯងអត់មានគងឯងដូច្នេះហើយគុំស្អប់ការលក់នោះការលក់គឺជាការជួយមនុស្សហើយបើសិនជាអ្នកមិនផ្ដល់ចំណេះដឹងឲ្យគាត់ទេអ្នកគ្រូប្រាប់អ្នកកប់ចំណេះដឹងរបស់អ្នកទៅក្នុងដៅទៅវិញហើយ All right ដូច្នេះគុំស្អប់ការលក់ការលក់គឺជាការជួយមនុស្សវាគ្រាន់តែកដាស់ហើយនឹងចំណេះដឹងតែប៉ុណ្ណឹងយើងយកមកដោះដូរគ្នាតែប៉ុណ្្នឹងឯងអូខេថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេនោះហើយបើសិនជាអ្នកមែនទេចង់ពិភាក្សាថាអ្នកត្រូវធ្វើបែបណាអ្នកអត់ដឹងអញ្ចឹងវាពិបាកដល់ហើយមិនដឹងថាត្រូវធ្វើបែបណាទេចង់ពិភាក្សាជាមួយអ្នកគ្រូលីនដាពីព្រោះមានអ្នកតាមប៉ុន្តែអត់ដឹងថាត្រូវធ្វើបែបម៉េចអ្នកគ្រូប្រាប់អ្នកនោះអ្នកអេត Telegram មកឬក៏អេត Line ក៏បានដែរអេត Telegram ហ្នឹងគឺអេត Melinda19 មែននេះអេតចូលមកពិភាក្សាជាមួយអ្នកជំនាញនៃការផ្នែកធ្វើអនឡាញរបស់អ្នកគ្រូ Melinda អ្នកមានសិទ្ធពិសេសទទួលបាន5 10នាទីក្នុងការពិភាក្សាអ្នកអេតមកអញ្ចឹងណាខាងអ្នកជំនាញរបស់អ្នកគ្រូមេដានឹងបែបជួយអ្នកអស់ពីមកទំហឹងតែម្ដងជួយអ្នកឲ្យដំណោះស្រាយទៅអ្នកពិភាក្សាជាមួយអ្នកឲ្យអស់ពីសមត្ថភាពតែម្ដងអូខេដូច្នេះអេតចូលមកនោះដើម្បីទទួលបានការពិភាក្សាហើយខាងក្រុមរបស់អ្នកគ្រូមេដានឹងជួយអ្នកពេញទំហឹងដូច្នេះហើយកុំខ្លាចក្នុងការសួរកុំខ្លាចក្នុងការសុំយោបល់អូខេទេតាកតើមកនោះអូខេថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេបើសិនជាអ្នកគិតថាវីដេអូនឹងមានប្រយោជន៍កុំភ្លេច share វាចេញទៅក្រៅចូលទៅក្នុង group ដែរ share វាចូលទៅក្នុង group ដែរមានមនុស្សនៅច្រើនចា៎អូខេឲ្យមើលខាងក្រោយនេះណាអេអានេះនៅ Elizabeth Key លឺសលេងតើណាទីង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 កាបូបនៅក្រោយ